ដែលជាផលិតផលដែលភូមិណាប្រៀបដូចជាស្នូលនៃជីវិតរបស់លោកអ្នកដីព្រៃរាប់រយហិកតានៅក្នុងស្រុកចិត្តបូរីខេត្តក្រចេះកំពុងរងការកាប់បំផ្លាញដោយមានអ្នកមានអំណាច ចាក់ដីព្រៃរាប់រយហិកតាស្រុកក្នុងភូមិស្វាយជ្រុំឃុំថ្មីចាក់ស្រុកចិត្តបូរីពេលនេះកំពុងរងការកាប់បំផ្លាញពីបកគលម្នាក់ដែលមានឈ្មោះថាចាក់ច្រឹកបោហៅគ្រូបូរំដែលជាមនុស្សមានលុយនិងមានអំណាចប្រចាំស្រុកចិត្តបូរីដោយអាជ្ញាធរបានត្រឹមតែឈរមើលចាក់បើតាមប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថាអរិយាកាលកន្លងទៅនេះមានការកាប់បំផ្លាញព្រៃឈើរាប់រយហិកតានិងឈូសឆាយដីព្រៃបំរុងទុករបស់រដ្ឋដែលក៏ជាគម្របប្រើសັດព្រ
ពីអាជ្ញាធរនោះឡើយ ចាប់ប្រជាពលរដ្ឋបន្តថាបើសិនជាពួកគាត់ទៅកាប់ព្រៃបន្តិចបន្តួចសម្រាប់បង្កបង្កើនផលចិញ្ចឹមជីវិតមិនបានឡើយតែបើអ្នកមានលុយមានអំណាចចាធ្វើអ្វីបានតែតាមអំពើចិត្តដែលគ្មានអ្នកណាហ៊ានក្អកនោះឡើយចាសូម្បីតែប្រមុខរាជរដ្ឋាភិបាលបានចេញសេចក្តីប្រកាសមិនអោយមានការកាប់បំផ្លាញព្រៃឈើយ៉ាងណាក៏ដោយក៏គ្រូបូនោះមិនញញើតដែរ ប្រពន្ធដដែលបន្តទៀតថាលោកគ្រូបូនេះកន្លងមកក៏ជាមេឈ្មោះរកស៊ីដឹកជឿចាដឹកជញ្ជូនឈើដល់ស្លាយប្រចាំសង្គមកន្ទួតផងដែរថាចំពោះបញ្ហានេះលោកមុំខំមេឃុំចាភូមិថ្មីបានថ្លែងថាកាប់ការកាប់រៀនដីរបស់គ្រូបូនេះគឺបានសុំធ្វើក្រោលកោក៏ប៉ុន្តែមិនមានច្បាប់អនុញ្ញាតទេហើយបើចង់ដឹងទៅសួរគ្រូបូទៅចាប់ព្រោះគាត់ព្រោះអីគាត់ក៏មិនសូវដឹងរឿងនេះដែរ